បច្ចេកវិទ្យាអាប់ដេតទៅនេះសូមស្វាគមន៍ក្រុមហ៊ុន BYD នឹងផ្ដួលក្រុមហ៊ុន Tesla ដណ្ដើមដំណែងអ្នកលក់រថយន្តអគ្គិសនីលេខ1របស់ពិភពលោកនៅក្នុងឆ្នាំនេះក្រុមហ៊ុនស្រាវជ្រាវទីផ្សារ Counterpoint Research បានផ្ដល់របាយការណ៍ថាក្រុមហ៊ុនផលិតរថយន្តអគ្គិសនីចិន BYD នឹងវាយដាច់ក្រុមហ៊ុនលំដាប់ខ្នាតជាក់ Tesla ដណ្ដើមដំណែងកំពូលតាមរយៈការលក់រថយន្តអគ្គិសនីនៅក្នុងឆ្នាំនេះក្រុមហ៊ុន Tesla បានរក្សាដំណែងរបស់ខ្លួនជាចានទសវត្សរ៍មកហើយជាអ្នកផលិតរថយន្តអគ្គិសនីសុទ្ធដ៏ធំបំផុតរបស់ពិភពលោកនិងបានយកឈ្នះលើការព្យាករណ៍នៃការលក់ក្នុងអំឡុងខែមេសាដល់ខែមិថុនាក៏ប៉ុន្តែការនាំមុខរបស់ខ្លួនលើគូប្រជែងហាក់កំពុងតែរួមតូចគណៈដែលក្រុមហ៊ុនផលិតរថយន្តរបស់ចិនផ្ទុះការគ្រប់គ្រងកាន់តែខ្លាំងនោះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNBC អ្នកវិភាគ Counterpoint បាននិយាយថានៅក្នុងរបាយការណ៍ដែលបានចេញផ្សាយនៅថ្ងៃអង្គារការផ្លាស់ប្ដូរនេះបានបញ្ជាក់អំពីការវិវត្តតាមពេលវេលានៃទីផ្សាររថយន្តអគ្គិសនីសកលនៅក្នុងត្រីមាសទី2ចំនួននៃការលក់អគុយរថយន្តអគ្គិសនីរបស់ក្រុមហ៊ុន BYD គឺបានកើនឡើង 21% ពីមួយឆ្នាំទៅមួយឆ្នាំដល់ 426,039 គ្រឿងដែលឡាយចំពោះការចែកចាយនៅត្រីមាសទី2ដូចគ្នារបស់ក្រុមហ៊ុន Tesla បានធ្លាក់ចុះ 4.8% មកនៅត្រឹមតែ 443,956 គ្រឿងយោងតាមរបាយការណ៍កាលពីឆ្នាំមុនផលិតកម្មសរុបរបស់ក្រុមហ៊ុន BYD ដែលរួមមានរថយន្តអគ្គិសនីសុទ្ធក៏ដូចជារថយន្តកូនកាត់គឺមានចំនួនច្រើនជាង3លានគ្រឿងនិងលើសពីតួលេខផលិតកម្មរបស់ក្រុមហ៊ុន Tesla ប្រមាណជា 1.84 លានគ្រឿងនៅក្នុងរយៈពេល2ឆ្នាំជាប់គ្នាប្រភពពី Counterpoint ដដែលបាននិយាយថាប្រទេសចិនគឺជាកំឡាំងដ៏លេចធ្លោបំផុតនៅក្នុងទីផ្សាររថយន្តអគ្គិសនីជាមួយនឹងក្រុមហ៊ុន BYD នាំមកគេបើតាមការប៉ាន់ប្រមាណការលក់រថយន្តអគ្គិសនីរបស់ប្រទេសចិននៅមានការកើនឡើងចំនួន4ដងនៃរថយន្តអាមេរិកនៅក្នុងឆ្នាំនេះគួរជំរាបជូនផងដែរថាប្រទេសចិនត្រូវបានគេរំពឹងថានឹងបន្តកាន់កាប់ចំណាយទីផ្សារចានជាង 50% នៃការលក់រថយន្តអគ្គិសនីនៅទូទាំងពិភពលោករហូតដល់ឆ្នាំ2027មិនត្រឹមតែប៉ុណ្ណោះទេចំនួននៃការលក់រថយន្តអគ្គិសនីរបស់ចិនគឺត្រូវបានគេព្យាករណ៍ថានឹងលើសពីការលក់រួមគ្នានៃអាមេរិកនិងអឺរ៉ុបនៅក្នុងឆ្នាំ2030BMW R1250 GS Adventure គឺជាម៉ូតូបែបផ្សងព្រេងដ៏ពេញនិយមម៉ូតូបែបផ្សងព្រេង BMW R1250 GS Adventure គឺមានតម្លៃចាប់ពី $20,000 ឡើងទៅនៅបរទេសម៉ូតូ BMW នេះគឺប្រើម៉ាស៊ីនសាំងចំនួន 1254cc មានកម្លាំង 136cc និងកម្លាំងរមួល 142Nm មានប្រព័ន្ធស្អំម៉ាស៊ីន Liquid Cool ប្រើចង្កឹះលេខ6វគ្គប្រភេទ Wedge Clutch អាចរត់ដល់លឿន 190km នៅក្នុង1ម៉ោងវាមានកម្រិតស៊ីសាំងជាមធ្យម5លីត្រនៅក្នុង100គីឡូម៉ែត្រហើយមានធុងសាំងចំនួន30លីត្រដែលចាក់មួយពេញអាចជីបានរហូតដល់630គីឡូម៉ែត្រម៉ូតូនេះប្រើកាំមុខទំហំ19អ៊ីងនិងកាំក្រោយទំហំ17អ៊ីងគណៈដែលប្រព័ន្ធបូមមុខគឺជាប្រភេទ BMW Motorrad Telelever ទំហំ37មីលីម៉ែត្រជាមួយនឹងបូមរីសើមួយនៅចំកណ្ដាលរីឯប្រព័ន្ធបូមក្រោយវិញគឺជាប្រភេទ BMW Motorrad Paralever នៅជាប់ជាមួយនឹងសាក់ស៊ីអាលុយមីញ៉ូមនិងមានបូមរីសើ Hydraulicដែលអាចសារ៉េបានចំពោះប្រព័ន្ធហ្វ្រាំងវិញខាងមុខគឺជាហ្វ្រាំងឌីសផ្លោះទំហំ305មីលីម៉ែត្រមានបួនពីស្តង់និងខាងក្រោយគឺជាហ្វ្រាំងឌីសមួយមានទំហំ275មីលីម៉ែត្រមានពីរពីស្តង់ហើយក៏មានជំនួយពីប្រព័ន្ធហ្វ្រាំង ABS ផងដែរចំពោះរូបរាងរបស់វាវិញនោះគឺម៉ូតូ BMW R1250 GS Adventure មានការឌីហ្សាញបែប Hypernight ល្អមើលទៅគឺពិតជាស័ក្តិសមនៅក្នុងការជិះផ្សងព្រេងផ្លូវឆ្ងាយនៅក្នុងនោះវាក៏មានបំពាក់ចង្កៀងមុខ Full LED ដែលអាចងាកឆ្វេងស្ដាំឡើងចុះដោយស្វ័យប្រវត្តិមានរបាំងខ្យល់ខាងមុខមានកាងកម្ពស់910មីលីម៉ែត្រពីដីមានមុខងារកម្ដៅកែបទាំងអ្នកបើកបរនិងអ្នករួមដំណើរ
មានកុងទ័រ Digital ពណ៌មាន Option ផែនទីនិងអាចរើស Remote ចំនួន3គឺ Echo, RAM និង Road ហើយក៏មានរន្ធ USB សម្រាប់សាកភ្លើងផងដែរមិនត្រឹមតែប៉ុណ្ណោះទេរបាតដៃរបស់វាក៏អាចលើកឡើងបានកម្ពស់30មីលីម៉ែត្រសម្រាប់អ្នកដែលមានកម្ពស់ខ្ពស់ម៉ូតូ BMW R1250 GS Adventure នេះក៏មានភ្ជាប់មកជាមួយនឹងធុងដាក់អីវ៉ាន់ចំនួន3ហើយវាអាចដឹកបានទម្ងន់សរុបចំនួន216គីឡូក្រាមហើយវាក៏មានបំពាក់នៅប្រព័ន្ធទប់លំនឹងនិងប្រព័ន្ធជំនួយពេលដែលឡើងចំណោតនិងប្រព័ន្ធសារ៉េបូមអេលិចត្រូនិកផងដែរក្រុមហ៊ុនចិន OnePlus គ្រោងនឹងបញ្ចេញទូរស័ព្ទ Model OnePlus Nord 4នៅក្នុងពេលឆាប់ៗនេះហើយកាលពីអំឡុងខែកក្កដាឆ្នាំ2023ឆ្នាំមុនទូរស័ព្ទ Model OnePlus Nord 3គឺបានប្រកាសចេញជាផ្លូវការហើយរហូតមកដល់ខែកក្កដាឆ្នាំ2024នេះ OnePlus ក៏កំពុងតែត្រៀមប្រកាសចេញជាផ្លូវការនៅទូរស័ព្ទ Model ថ្មីគឺ Model OnePlus Nord 4ផងដែរចំណែកឯរូបរាងផ្នែក Design របស់ Smartphone ស៊េរីថ្មីនេះក៏ត្រូវបានលេចធ្លាយជាបណ្ដាបណ្ដាដូចគ្នាជាមួយនឹង Mode ខុសប្លែកពីគ្នាចំនួនមុនបើយោងតាមរូបភាពលេចធ្លាយទាំងអស់នេះគឺបានបង្ហាញឲ្យឃើញថា OnePlus Nord 4ទំនោរជាមានខ្នងខាងក្រោយបែបពី Mode នៅក្នុងតួខ្លួនតែម្ដងស្រដៀងគ្នាទៅនឹងអ្វីដែលធ្លាប់ឃើញមាននៅក្នុង Pixel Series កន្លងមកអញ្ចឹងដែរនៅលើទូរស័ព្ទក៏ដូចជានៅលើរូបភាពដដែលនេះក៏មានការបង្ហាញអំពីជម្រើសពណ៌ទាំងអស់រួមមានដូចជាពណ៌ខ្មៅពណ៌សនិងពណ៌បៃតងហើយមានបន្ទះអេក្រង់កែមខ្លីគ្រប់ជ្រុងទាំងអស់ជាមួយនឹងកាមេរ៉ាខាងមុខជាលែនទម្លុះអេក្រង់ចំកណ្ដាលក៏ដូចជាមាន Sensor IR Blaster សម្រាប់ធ្វើជាតេឡេបញ្ជាឧបករណ៍ផ្សេងៗទៀតស្របពេលជាមួយនឹងគ្នានេះដែរក៏មានដំណឹងលេចឮមកថាOnePlus Nord 4អាចនឹងប្រើបន្ទះ chip Snapdragon 7 Plus ចំនួនទី3ជា chip ខ្ពស់មួយនៅក្នុងចំណោម chip ប្រភេទលំដាប់មធ្យមក្រុមហ៊ុនចិន OnePlus មួយនេះក៏នឹងរៀបចំឡើងនៅព្រឹត្តិការណ៍ថ្មីមួយនៅក្នុងថ្ងៃទី16ខែកក្កដាឆ្នាំ2024ខាងមុខនេះដែលត្រូវបានគេរំពឹងថានឹងប្រកាសចេញទូរស័ព្ទ model OnePlus Nord 4នេះជាផ្លូវការហើយពេលនោះនឹងដឹងអំពីព័ត៌មានលម្អិតបន្ថែមនិងតម្លៃដាក់លក់ផងដែរសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today